នេះគឺជាប្រអប់អាចកំបាំងប្រអប់អាចកំបាំងអត់មានអីទេមានអីបាទតែទីខាងក្នុងគាត់មានស្នោនេះកលបីកំអោយអីបំពុងខ្ញុំដាក់ចូលហ្នឹងទៅវាគឺបាទបាទអត់មានអីផងបាទអត់មានអីទេអត់មានអីទេបាទមួយហើយនេះគឺជាបំពុងវេទមន្តបំពុងវេទមន្តបាទនឹងតោះមានបំពុងហ្នឹងបានដឹងស្ថានភាពយ៉ាងម៉េចបាទហើយចំណែកឯ បងបងបីទៀតនេះបាទមានដាក់លេខបងដាក់ឈ្មោះ A B C អញ្ចឹងណាបាទក្នុងពិសោធន៍នេះសូមលោកគ្រូអាចលោកគ្រូដាក់បំពុងណាមួយក្នុងប្រអប់អាកំបាំងនេះបាទហើយខ្ញុំអត់មើលទេខ្ញុំអត់មើលថាតើលោកគ្រូដាក់មួយណាទេបាទអញ្ចឹងបាទខ្ញុំដឹងដោយកាន់បំពុងវេទមន្តរបស់ខ្ញុំមានមកក្បែរហ្នឹងខ្ញុំដឹងព្រាមថាអញ្ចឹងលោកគ្រូដាក់បំពុងមួយណា ខ្ញុំដាក់មួយណាក៏បានដែរខ្ញុំងាកចាញ់ងាកចេះហើយគ្រូអាចដឹងថាឈ្មោះ A B C បាទបាទអូបាទគួរចាំដឹងដែរចាំដឹងដែរឥឡូវខ្ញុំសាក់ខ្ញុំងាកចាញ់ណាណាឬក៏ខ្ញុំបាទចេះហើយគ្រូដាក់មួយណាក៏បានដែរចាំដឹងដែរឬក៏ឈ្មោះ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 មួយណាក៏បានដែរចាំដឹង
អញ្ចឹងដាក់មួយក្នុងប្រអប់នេះទៅពីរទៀតលាក់ទុកបាទបាទអញ្ចឹងខ្ញុំសាកមើលច្បាស់ខ្ញុំងាកមុខចេញអញ្ចឹងណាបាទគួរកុំលួយមើលបើអត់លួយមើលខ្ញុំងាកមុខចេញខ្លាចតែលួយមើលខ្ញុំបាទនេះគូដាក់ហើយនៅនៅហើយនៅបានរួចបានបាទអញ្ចឹងគូហើយហើយណាអញ្ចឹងខ្ញុំអាចទាយតាមយកអីបំពង់វិធមន្តរបស់ខ្ញុំយកមកដាក់មើលខ្ញុំថានៅក្នុងហ្នឹងគឺបំពង់ B មែនអត់ B មែនអត់ខ្ញុំផ្លេចហើយមើលសិនមើលសិន B មែនអត់អេលោកគ្រូទីត្រៃល្អចឹងខ្ញុំចង់ឲ្យលោកគ្រូទីម្ដងទៀតបាទបាទអស់ចិត្តបាទបាទចឹងគ្រូបាទបាទខ្ញុំចេញបាទខ្ញុំងាកចេញបាទបាទខ្ញុំហើយនៅបាទបាទហើយបាទអញ្ចឹងខ្ញុំកាន់បំពង់វិតមុនខ្ញុំមកដាក់ក្បែរហ្នឹងទៅដឹកមើលសិនដឹកក្បួនបាទក្នុងនឹងដាក់បំពង់ C បំពង់ C បាទបំពង់ C បើកមើលសិនបាទបើកមើលបំពង់ C មិនបានដឹងមិនបានដឹងបំពង់នឹងបំពង់ C បាទអញ្ចឹងនៅក្នុងបំពង់ទាំងអស់ហ្នឹងសិតតែមានកូនមេដែកមួយនៅក្នុងហ្នឹងចា៎ដែលមានកូនមេដែកមួយដែលដាក់ប្រកបនៅក្នុងហ្នឹងនៅក្នុងបំពង់ហ្នឹងបាទចុះនេះមិនដែរបំពង់ស៊ីហ្នឹងអត់មានប្រកបកូនមេដែកទាំងទីអូយដល់អញ្ចឹងចុះរបៀបបើដាក់នេះមើលមិនដែរឃើញមិនដាក់ A បាទដាក់ A ទៅមើលពេលដាក់ទៅឃើញថាវាទាញទាញបាទទាញជាមួយនឹងអាដែកបំពង់វាតមុនរបស់ខ្ញុំហ្នឹងទាញជាប់គ្នាអញ្ចឹងបាទអញ្ចឹងខ្ញុំមានលើពេលនេះវាទាញមកអញ្ចឹងខ្ញុំមានអារម្មណ៍ថាដឹងថាវាទាញគ្នាមិនថាហ្នឹង A បាទបាទបើ B វិញដាក់មកធាក់គ្នាចឹងអូអញ្ចឹងបាទយើងមានអារម្មណ៍ថាវាដូចធាក់គ្នាចឹងអញ្ចឹង B អញ្ចឹងបានរੂទៀតទេហើយយើងដល់ C អត់មានអីទាំងអស់អត់អីអស់បាទចឹងនៅក្នុងនេះមានអីបើវិញមិនបើលោកគ្រូនេះមានកូនមេដៃទូចមួយនៅក្នុងហ្នឹងហើយនៅគ្រប់នៅក្នុងហ្នឹងអាស៊ីនេះអត់មានអីទាំងអស់ចំណែកឯ B ក៏មានកូនមេដែកមួយ A ក៏មានកូនមេដែកមួយហើយបំពង់វិតមុនរបស់ខ្ញុំនេះក៏មានកូនមេដែកមួយដែរអូនេះគូនេះកូនមេដែកហើយខ្ញុំដាក់មកនេះកូនមេដែកមួយដាក់នៅក្នុងហ្នឹងគេលោកគ្រូដែលដឹងហ្នឹងដោយសារមេដែកនៅក្នុងនេះបាទមានដែកនៅក្នុងនេះដែលដាក់ទៅក្បែរវាដូចជាវាមាន
អំពើលើគ្នាបាទមេដៃវាមានអំពើទៅលើគ្នាឬមេដៃដែលមានមេដៃមានប៉ូល2បាទបាទអញ្ចឹងប៉ូល2ហ្នឹងបើប៉ូលនឹងដូចគ្នាវាធាក់គ្នាចេញអូបាទបើប៉ូលខុសគ្នាវាទាញគ្នាចូលអាហ្នឹងឯងដែលខ្ញុំអាចនិយាយថានេះជាបំពុង A ឬក៏បំពុង B បាទចំណែកឯបំពុង C នេះអត់មានប្រតិកម្មអីដែលធ្វើឲ្យមានសម្គាល់កើតនោះអញ្ចឹងវាអត់មានមេដៃក្នុងនឹងទីបាទចឹងនៅក្នុងនេះមានន័យថាបើសិនណាជាប៉ូលរបស់បំពុងនេះមេដៃនៅក្នុងបំពុងនេះហើយនឹងប៉ូលរបស់មេដៃនៅក្នុងបំពុងនេះដូចគ្នាគឺបាទវិធៈគ្នាវិធៈគ្នាចេញអាចឲ្យចេញអាចឲ្យយើងទីដឹងថាអានឹងជាបំពុងណានេះបានបាទនៅពេលវិធៈគ្នាចេញគឺបំពុង B ពីព្រោះខ្ញុំដឹងថាតើណាធៈគ្នាចេញវិធៈបំពុង B ដល់ទាញគ្នាចូលបំពុង A បាទបាទដល់អត់មានអីគឺ C ណាមិនដែរយល់អំពីប្រអប់ប្រអប់អានបាំងនេះហើយជាមួយនឹងបំពងវេទមន្តរបស់ខ្ញុំបាទបាទចាំបានលោកគ្រូទីត្រូវណាស់បាទទីត្រូវដឹងចាំដឹងនឹងហើយបាទបាទជិះលោកគ្រូអាហ្នឹងអំពើដូចអត់មានដាក់ឲ្យប៉ះគ្នាសោះបាទនេះគឺជាការសន្តានមួយទៅលើកម្លាំងម៉ាញេទិកហ្នឹងកម្លាំងម៉ាញេទិករបស់មេដែកដែលនៅក្នុងប្រអប់ហ្នឹងគឺជាកម្លាំងដែលមានអំពើពីចម្ងាយបាទមិនចឹងយើងគាត់ដាក់នៅក្បែរក្បែរគ្នាអញ្ចឹងយើងអាចដឹងថាវាយ៉ាងម៉េចពូអត់មានអើខ្ញុំសុំដាក់នេះអឺខ្ញុំដាក់នេះឲ្យជាប់សិនមើលមេដៃហ្នឹងវាលម្អូតហើយបាទស្កតនេះបាទអូនេះនេះបាទដាក់ហ្នឹងបាទចាំនេះចាំនេះចាំបានចេញគ្នាចូលចេញគ្នាចូលគឺកំពុង A បាទធាក់គ្នាចេញគឺកំពុង B បាទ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 ចុះអានេះវាមានអំពើគ្នាពីចម្ងាយបាទចុះគាត់ហ្នឹងបើយើងអាចយកអីបាំងដូចថាចន្លោះវាចន្លោះមីដៃទាំងពីរហ្នឹងវាអាចចន្លោះអាហ្នឹងយើងអាចយកនេះបាំងបើយើងបាំងអីបាំងវាតាវាមានអំពើដែរឬយ៉ាងវាអូបាទបាទអញ្ចឹងបើសិនណាយើងមានអីបាំងទៅលើអដែងអំពើរបស់វាហ្នឹងយើងនឹងឃើញនៅពិសោធន៍បន្ទាប់នេះមានពិសោធន៍មួយទៀតបាទមានពិសោធន៍មួយទៀតបន្ទាប់ហ្នឹងបាទខ្ញុំចាំមើលមើលថាបាទចាំមើលមានអីបាំងអំពើរបស់មេដៃហ្នឹងបានអត់ហើយសកម្មភាពដែលយើងបានធ្វើពិសោធន៍នេះយើងអាចយកអនុវត្តតាមគេអនុវត្តគេអីខ្លះអនុវត្តគេធ្វើជាត្រីវិស័យបាទត្រីវិស័យត្រីវិស័យនោះដែលស្គាល់ត្រីវិស័យឃើញគេប្រើសម្រាប់រតឹសណាបាទត្រីវិស័យរតឹសហ្នឹងគឺត្រីវិស័យជាមជុលមេដែកមួយយ៉ាងបាទដែលវាមានប៉ូល2ប៉ូលខាងជើងនិងប៉ូលខាងត្បូងបាទប៉ូលខាងជើងរបស់មជុលមេដែកហ្នឹងចង្អុលទៅទិសខាងជើងនៃផែនដីរបស់យើងបាទបាទហ្នឹងគេឈ្មោះត្រីវិស័យអញ្ចឹងអាកាន់បាទទៅតាណាក៏ដោយក៏អាណាប៉ូលអាមជុលខាងជើងហ្នឹងវាចង្អុលទៅទិសខាងជើងរបស់ផែនដីនេះសម្រាប់ឲ្យយើងរកទិសបានណាអូមកពីអញ្ចឹងចាំមិនបានវាចេះតែងាកទៅរកខាងជើងព្រោះផែនដីយើងជាមេដែកមួយដែរអាផែនដីជាមេដែកមួយហើយទិសខាងជើងរបស់ផែនដីរបស់យើងហ្នឹងគឺមានប៉ូលមេដែកខាងត្បូងប៉ូលខាងត្បូងបាទអញ្ចឹងបានវាទាញអាជើងជុលមេដែកទៅអូអញ្ចឹងវាទាញអាចុងបាទមេដៃហ្នឹងតំណតខាងជើងហោតបាទបាទអរគុណយ៉ាងបាទហើយក៏គេអាចអនុវត្តទៅលើឧបករណ៍ដែលប្រើបាតុភូតអេឡិចត្រូម៉ាញេទិកបានទៀតដែរបាតុភូតអេឡិចត្រូម៉ាញេទិកបាទដូចជាគេអនុវត្តធ្វើម៉ូទ័រធ្វើម៉ូទ័រម៉ូទ័របងទឹកម៉ូទ័រអីហ្នឹងបាទប្រដាប់ប្រពងសម្លេងទូទៅប្រដាប់ប្រពងសម្លេងបាទបាទវាមានមេដៃហើយគេមានកណ្ដាស់អូបឡឺនៅទីមុខដើម្បីឲ្យលឺខ្លាំងអីណាបាទហ្នឹងគឺគេអាចអនុវត្តបានដោយសកម្មភាពដែលយើងបានពិសោធន៍កន្លងមកនេះបាទបាទ